ប្រជុំសព្វផ្សាយព័ត៌មានសំខាន់ ជាបឋមអ្នកខ្ញុំសូមជម្រាបសួរអ្នកគ្រូលោកគ្រូគណៈកម្មការអាណាព្យាបាលសិស្សជាទីគោរពនិងមិត្តភក្តិជាទីរាប់អាននេះខ្ញុំឈ្មោះណែគឹមហួងរៀនរដ្ឋនៈទី4កនៃសាលាអន្តរជាតិអេលីហ្គេតថ្ងៃនេះខ្ញុំមានអំណរមួយមានចំណងជើងថា សមាគមវាយនៈភ័ណ្ឌប្រជាពលរដ្ឋនៅភូមិខ្ញុំភាគច្រើនប្រកបរបរត្បាញហូលផាមួងនិងក្រមាបច្ចុប្បន្ននេះពួកគាត់បានចងក្រងជាសមាគមមួយឈ្មោះថាសមាគមវាយនៈភ័ណ្ឌដើម្បីមានឱកាសជួយគ្នាទៅវិញទៅមកទទួលបានការអភិវឌ្ឍដូចគ្នា នឹងការពៀផលប្រយោជន៍រួមរបស់សមាគមពួកគេបានធ្វើការជ្រើសរើសប្រធានម្នាក់និងអនុប្រធានសមាគមម្នាក់ដោយធ្វើការបោះឆ្នោតសមាគមតែងអនុវត្តតាមសំណូមពររបស់សមាជិកនិងបានខ្នះខ្នាយរោគទីផ្សារនៅក្នុងនិងក្រៅប្រទេសដើម្បីងាយស្រួល ក្នុងការលក់ផលិតផលគ្រប់ប្រភេទនិងទទួលបានតម្លៃខ្ពស់ម្យ៉ាងទៀតសមាគមបានបណ្ដោះបណ្ដាលសមាជិកដោយបង្រៀនត្បាញការសូត្រថែទាំដង្កូវនាងឲ្យចេះគ្រប់គ្នាលក្ខលើសពីនេះសមាគមតែងតែប្រជុំសព្វផ្សាយព័ត៌មានសំខាន់ៗដល់សមាជិកដូចជាការអប់រំសុខភាព គ្រួសារមហន្តរាយបច្ចេកទេសដាំដោះនិងការបោះឆ្នោតជាងនេះទៀតសមាគមបានស្វែងរកថវិកាដើម្បីយកមកជួយសមាជិកឲ្យបានរីកចម្រើននិងចេញមុខដោះស្រាយការលំបាករបស់សមាជិកជានិច្ចការចងក្រងជាសមាគម គឺជាគំនិតដ៏ជឿនលឿនមួយដែលប្រជាជនយើងក៏បីរួមគ្នាបង្កើតនៅតាមតំបន់នានាដែលខ្លួនរស់នៅអរគុណអ្នកគ្រូ